ពិតជាមានការព្យាបាលយ៉ាងខ្លាំងលោកស្រីត្រីដាណាបានប៉ះទាសំដីជាមួយអ្នកនាងខាត់សុខឃីមផ្អើលពេញបណ្ដាញសង្គម Facebook ប្រិមិត្តជាច្រើនប្រកាសជាស្គាល់ហើយតារាស្រីពហុជំនាញអ្នកនាងខាត់សុខឃីមដែលជាស្ត្រីឆ្នើមមានចំនួនខ្លួនឯងជាច្រើននោះនឹងទទួលបានការគាំទ្រខ្ពស់ក្នុងវិស័យសិល្បៈនោះប្រិមិត្តប្រកាសជាដឹងហើយកាលពីពេលថ្មីថ្មីនេះពិតជាមានការភ្ញាក់ផ្អើលនិងក៏ក្រើកលើបណ្ដាញសង្គមតាក់ទងនឹងការស្បត់ព្រមទាំងការធ្វើបន់ផងដែរនោះយ៉ាងណាមិញមហាជនជាច្រើនមានមតិយោបល់ផ្សេងៗគ្នាប៉ុន្តែក្រឡេកមកមើល Facebook របស់អ្នកនាងខាត់សុខឃីមបែរជាយល់បែបនេះថាយីចែហើយបនធ្វើលុយខ្លួនឯងចង់អាណាមីណាមិនជឿហើយទៅចាំបាច់ស្បត់អីបត់យ៉ាងហ្នឹងបើជិះយន្តហោះជួបចែឯងខ្ញុំសុំដូរសម្បត្តិហើយសាងបនឬបាបចិត្តចែទើបដឹងច្បាស់ចែមិនអាចផ្គប់ចិត្តមនុស្សមួយប្រទេសឲ្យជឿចែឲ្យស្រឡាញ់ចែឯងបានទេមនុស្ស10ចិត្ត10ណាចែចែឯងចង់បាន feedback ពីបនមែនចែគូពីមិនតែហួសចិត្តដែរក្រោយពីអ្នកនាងខាត់សុខឃីមបានបង្ហោះសារដូចខាងលើនេះស្រាប់ពេលក្រោយមកអ្នកនាងត្រីដាណាបានបង្ហោះសារមួយថាហើយយាយឯងមិនខ្លាចពាក្យសម្បត្តិទេអីយាយឬមួយក៏យាយឯងធ្លាប់ធ្វើអាក្រក់ដាក់គេហើយយាយឯងស្បត់បំពានចំណែកខ្ញុំវិញគឺខ្ញុំខ្លាចសម្បត្តិណាស់ហើយក៏ខ្ញុំជឿដែរព្រោះខ្ញុំបរិសុទ្ធមិនដូចយាយឯងនោះទេគេស្បត់ហើយនៅឆ្លើយថាគេអញ្ចេះអញ្ចោះទៀតសង្ស័យតែយាយឯងធ្លាប់បំពានពីមុនមកហើយមើលទៅបានជាធ្លាក់ដុនដាបដល់ពេលនេះសាងអទៅព្រោះជីវិតមនុស្សម្នាក់ៗមានឡើងមានចុះហើយមានចុះហើយកាន់តែចុះទៀតប្រយ័ត្នសម្ដីប្រយ័ត្នត្រូវបណ្ដាសាណាយាយចាស់ហើយខំកសាងខ្លួនឲ្យល្អទៅក្រែងលោថ្ងៃក្រោយមានបញ្ហាអីខ្ញុំផ្ដល់ជំនួយឲ្យខ្លះហើយយាយឯងនិយាយមកធ្វើមើលតែខ្ញុំនឹងចង់ជិះយន្តហោះជាមួយយាយឯងអញ្ចឹងមានសួរខ្ញុំអត់ថាខ្ញុំចូលចិត្តយាយឯងឬមួយក៏អត់យាយពេកនេះសង្ស័យធ្លាប់ធ្វើអាក្រក់មុខច្រើនហើយមើលទៅបានជាទ្រាំមិនបានឃើញពេញចេញមតិមួយបែបនេះសង្ស័យយាយពេកឯងគុំខ្ញុំយូរហើយហើយខ្ញុំទៅធ្វើអីយាយឯងដែរមិនអីទេខ្ញុំរងចាំទទួលជានិច្ចប៉ុន្តែសូមជម្រាបឲ្យហើយខ្ញុំមិនមែនប្រភេទមនុស្សជេរបញ្ចោលគ្នាតាមអនឡាញនោះទេស្គាល់ខ្ញុំឲ្យច្បាស់អញ្ចឹងបើសិនជាមានការអីបន្តទៀតយើងជួបគ្នានៅកន្លែងផ្សេងហើយអញ្ជើញយាយឯងញ៉ាំទឹកតែឲ្យឆ្ងាញ់មាត់ក្រោយពីមានការឆ្លើយឆ្លងនៅការបង្ហោះសារខាងលើរវាងអ្នកនាងខាត់សុខឃីមនិងអ្នកនាងត្រីរណាធ្វើមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីបណ្ដាអ្នកលេងបណ្ដាញសង្គម Facebook ថាតើរឿងរ៉ាវរបស់អ្នកទាំងពីរមានការឆ្លើយឆ្លងគ្នាទៀតឬយ៉ាងណានោះមានតែចាំតាមដានទស្សនាទាំងអស់គ្នាដើម្បីទទួលបានព័ត៌មានថ្មីថ្មីកុំភ្លេចចុចពាក្យ Subscribe រូបកណ្ដឹងរួចជ្រើសរើសយកពាក្យ All